បងប្អូនកូនក្មួយជាពិសេសសុភាពនារីទេស្រឡាញ់ខ្ញុំអានប៉ះសភៅព្រះសម្មាសម្ពុទ្ធណាទ្រង់សម្ដែងថាអ្នកណាសាងអ្នកនឹងអ្នកទទួលអ្នកណាដាំដើមមានបានដើមមានអ្នកណាដាំដើមស្វាយបានស្វាយអត់មានដាំដើមស្វាយទៅបានដើមក្រូចទេអញ្ចឹងសាងហេតុទៅបានផលអ្នកណាចេះចងត្រូវតែចេះស្រាយអ្នកចងអ្នកនឹងអ្នកស្រាយមិនអាចអ្នកផ្សេងមកស្រាយជំនួយយើងបានទេអញ្ចឹងគ្រួសារនីមួយនីមួយហ្មងគឺមានបន្ទុករៀងខ្លួនអញ្ចឹងពេលដែលខ្ញុំចែកចាយនេះទៅបងគឺខ្ញុំចែកចាយទាំងការដើរហើរទាំងយុវជន Gen Z Gen Z ទាំងការខ្សែគប់ទាំងការរកស៊ីទាំងម្ចាស់អាជីវកម្មទាំងអ្នកលក់ដូរអីទាំងអស់ខ្ញុំលើកទឹកចិត្តណាបងណាហ្នឹងហើយអញ្ចឹងបងភាសាព្រះសម្មាសម្ពុទ្ធក៏ទ្រង់សម្ដែងដែរថាផ្លូវទៅឋានសួគ៌ទុទុផ្លូវទៅនរកអាលងស្រិលខ្សែគប់បែបណាវាសនាបែបហ្នឹងណាមនុស្សគេមើលតែអ្នកខ្សែគប់ទេណាអញ្ចឹងសូមផ្ដាំទៅយុវជន Gen Z Gen Z អូនណាអំពើធិតកម្មការទុកចិត្តច្រើនតែកើតទៅលើមនុស្សដែលយើងស្គាល់មុខឃើញទេអញ្ចឹងណាបើសត្រូវដែលយើងស្គាល់ហ្មងណាយើងអត់ខ្លាចទេណាយើងអត់ខ្លាចទេព្រោះយើងដឹងថាគាត់នេះគឺជាសត្រូវយើងអញ្ចឹងយើងអត់អាចទៅចិត្តទេកាលណាទៅចិត្តគាត់នឹងមានប៉ុនប៉ងអាក្រក់តែបើសត្រូវលាក់មុខសត្រូវប្រែខ្លាយជាមិត្តអានឹងបានគួរឲ្យខ្លាចអញ្ចឹងទាំងអស់គ្នាខ្សែគប់ត្រូវមើលណាណែអញ្ចឹងមើលមើលថាមនុស្សនឹងខ្សែគប់យើងបំណងយ៉ាងម៉េចណាហើយជាពិសេសតែម្ដងមុននឹងចាក់ចេញទៅណាត្រូវមានគេហៅថាមានវិន័យវិន័យសំខាន់ណាស់បងនិយាយផ្ដោតរួមអញ្ចឹងហ្មងវាមានវិន័យវិន័យគ្រួសារតាអូនយុវជន Gen Z អូនអត់មានវិន័យចប់ហើយអូនហេតុអីម៉ោងនេះចូលផ្ទះម៉ោងនេះត្រូវទៅណាណាម៉ោងនេះយើងត្រូវធ្វើអីណាអូនរៀនចេះដឹងប៉ុណ្ណាក៏ដោយអូនសម្បូរលុយប៉ុណ្ណាក៏ដោយណាអូនមានគោលដៅធំប៉ុណ្ណាក៏ដោយតែអូនអត់មានវិន័យស្មើនឹង0ដូចគ្នាពីព្រោះវិន័យធ្វើឲ្យមនុស្សបានជោគជ័យប្រឹងធ្វើធ្វើតិចម្ដងតិចម្ដងមិនបានជោគជ័យណាបើយើងមានចំណេះជំនាញយើងមានតែស្ដីអត់ប្រយោជន៍យើងមានតែទ្រឹស្ដីយើងមានតែ plan តែយើងអត់បានចេញធ្វើផងស្មើសូន្យណាអញ្ចឹងវិន័យសំខាន់អញ្ចឹងមុននឹងចេញទៅណាយើងរាយការណ៍ជូនអ្នកដែរជាអាណាព្យាបាលឬក៏ជាដំណឹងមួយដែលឲ្យយើងដឹងទៅណាមកណាដើម្បីគេចពីមនុស្សដែលអាក្រក់ដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមិនទៅទេជួនកាលយើងស្គាល់មុខស្គាល់មាត់តែអត់ស្គាល់ចិត្តណាហើយយើងគួរឲ្យខ្លាចថាអាសត្រូវដែលលាក់មុខព្រោះសត្រូវហ្មងយើងអត់ខ្លាចទេព្រោះយើងមានអាវុធការពារមុនណាហ្នឹងទី1អញ្ចឹងទី2ម្ចាស់អាជីវកម្មធ្លាក់ខ្លួនក្នុងបំណុលបងធ្លាក់ខ្លួនក្នុងបំណុលគេគ្មានមនុស្សក្រៅពីការលោភលន់ខុសរបៀបតែខ្លួនឯងគឺអត់ចេះគ្រប់គ្រងចិត្តបងសភៅមួយណាគេនិយាយពីហិរញ្ញវត្ថុជាពិសេសគេចង់លើកទឹកចិត្តម្ចាស់អាជីវកម្មពីព្រោះមានតែម្ចាស់អាជីវកម្មទេដែលជួយមនុស្សជុំវិញខ្លួនឯងហើយដែលជួយមនុស្សគេឲ្យមានប្រាក់ខែអញ្ចឹងគេលើកទឹកចិត្តខ្លាំងណាស់អញ្ចឹងឲ្យចាយតិចជាងចំណូលហើយកុំវិនិយោគទៅលើអីដែលយើងអត់យល់ដឹងច្បាស់សុខចិត្តទុកលុយដេកហិតវិញពីព្រោះយើងអត់យល់ច្បាស់ផងហ្នឹងយើងទៅវិនិយោគប្រយ័ត្នខាតអាតូចក៏ត្រីរស់ក៏រួចត្រីឆ្ដោក៏រួចគេថាតូចទៅទៅអាធំទៅទៅហ្នឹងអញ្ចឹងគ្រប់គ្រងចិត្តខ្លួនឯងឲ្យបានណាចំណាយឲ្យតិចជាងចំណូលមានតែប៉ុណ្្នឹងឃើញទេហើយទៀតបងធ្លាក់ក្នុងបំណុលគេមានតែមួយឯងគ្រប់គ្រងចិត្តអត់បានខ្លាចសង្គមអត់ទទួលស្គាល់រូបគាត់ភ្នែកគេណាបើយើងដឹងស្គាល់ខ្លួនឯងច្បាស់ហូអាយុយើងជាណាចំណូលយើងប្រចាំថ្ងៃបានប៉ុណ្ណាណាកុំខ្លាចនឹងខ្មាស់រឿងបំណុលគេអុកញ៉ាគេនៅមានបំណុលគេចំទាវគេនៅមានបំណុលចុះយើងកុំខ្មាស់ត្រូវហ៊ានបើកចំហផ្លូវចិត្តត្រូវហ៊ានដោះស្រាយត្រូវរកជំនួយពេលដែលនៅតិចតិចនៅឡើយកុំលាក់លុបពីនេះទៅនោះលុបពីនោះទៅនេះវាន់កណាណាវាន់កកុំឲ្យកុំលោភលន់ត្រូវស្គាល់ពីច្បាប់ធម្មជាតិនេះឲ្យច្បាស់ថាវាមានរដូវកាលវាកុំលោភលន់ចឹងអត់មានអីធ្លាក់ក្នុងបំណុលទេ។